មិនតក់យូក្រោយមហាជនរីគុណបែកផ្សែងពេលនេះចនសវណ្ណរាជសម្្រាច់លុបចោលសាហើយឡាយវីដេអូបកស្រាយច្បាស់ច្បាស់បែបនេះថាបងប្អូនជាទីគ្រប់រອບអានកម្ពុជាតារាចម្រៀងលោកឆនសវណ្ណរាជកំពុងតែទទួលរងនឹងការរីគុណដោយត្រូវក្របផ្លងដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមក្រោយពេលដែលលោកជាអ្នកសម្្រាច់ចិត្តចុងក្រោយគឺដើរឲ្យជាប់ឬមិនជាប់នោះ ស្របពេលដែលក្រុមសវ័តទទួលបានយេស២ពីគណៈកម្មការរួចទៅហើយគឺទទួលបានយេស២លោកនពញរិទ្ធនិងកញ្ញាសុកសីលៃលិនចំណែកអក្សរគុណកញ្ញាណូលោកឆនសវណ្ណរាជណូអ្នកទាំងពីរនេះបានណូធ្វើឲ្យមហាជនជាច្រើនសងដែងក្នុងការមិនពេញចិត្តបាលសម្លេងមិនពីរោះមិនថាទេតែគ្នាសម្លេងពីរោះហើយមានការតស៊ូមកប្រឡងនៅក្នុងការពិធីរហូតដល់6ដងទៅហើយសុទ្ធតែធ្លាក់ ជាចុងក្រោយនេះនៅតែធ្លាក់ចាញ់ដ odal ដោយសារតែលោកឈុនសវណ្ណរាជនឹងខ្លាចលបបីជាងលោកឬមួយក៏ដោយសារតែសំលេងស្រដៀងនឹងលោកព ਿਆ ប៉ុនជាមួយនឹងបញ្ហានេះ fan fan ជឿច្រើនបានលើកឡើងផ្សេងផ្សេងគ្នាចំពោះសកម្មភាពទាំងនេះដូចចំណងកំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតក្នុងរយៈពេលប្រមាណថ្ងៃនេះ សម្ដែងនាការរីគុណនៅលើបណ្ដាញតំណាក់តំនងសង្គមទៅលើតារាចម្រៀងឆនស ávan រាជការឡើងអឹតឈប់ឈោជាពិសេសនឹងលោកបានបង្ហោះសារមួយទៀតសោតនៅក្នុងកលៈទេសៈមិនល្អការតែធ្វើឲ្យបញ្ហាការតែក្ដៅកគុកដោយយកសាំងចាក់នៅលើភ្លើងនៅក្នុងសកម្មភាពមួយនោះលោកឆនស ávan រាជបានបង្ហោះរូបថតចំនួនពី2ទៅ3សន្លឹកជាមួយនឹងស្រីអូនកាលពីថ្ងៃទី1ខែសុភា ឆ្នាំ2022ហើយដាក់ខប់ شن ដូច្នេះថាម្សិលមិញនឹងរវល់ខ្លាំងណាស់អ្នកអើយតែឆ្លៀត lain កាប់លុយជាមួយនឹងមេស្រីខ្ញុំបានតែ6ម៉ោងក៏រត់ចោលគាត់ដោយសារតែទូរិនរឿងរាវភុះភ្លៀងសัตว์សាហាវយ៉ាងណាក៏ពុរាជមិនចោះចាញ់តែមកចោះចាញ់ក្លិនទូរិននឹងតែម្ដងស្បត់យកទៅវេលាដ៏មានតម្លៃរបស់អ្នកមកកើតចែងជាលុយ គំយកពេលវិលិលរបស់អ្នកទៅកើតចេញជាសម្ RAM ព្រោះខួរក្បាលរបស់យើងមិនមែនជាធំសម្ RAM នោះទេ Happy and small ខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នានឹងមិនត្រឹមតែប៉ុណ្ណោះការលើកឡើងបន្តតាមទៀតសារនេះបន្ទាប់ពីបងហោះហើយក៏មានការលើកឡើងឲ្យមានបញ្ហាការតែក្តៅកគឲ្យសំឡេងនៃការរិះគន់ កកាន់លោកកកាន់តែកាន់ឡើងទើបតារាជំន ्रिय រូបនេះធ្វើការបកស្រាយតាមរយៈ comment ក្រោមផុសនោះនឹងជូនដល់មនុស្សជាទីស្រឡាញ់របស់ខ្ញុំដែលតែងតែសរសេរពាក្យនេះរហូតរឿងគូខបារខ្ញុំមិនមែន thongsamram តាមសំដីការរបស់លោកគ្រូគូសុភីមមិនមែនឲ្យបងប្អូនទេហើយក៏មិនមែនថាអ្វីឲ្យបងប្អូនដែរគឺសរសេរ មករហូតហើយហើយសសេរមួយនេះគឺចង់ប្រាប់មូលហេតុនិងហេតុផលដែលខ្ញុំឡាយសុកសុកក៏បាត់ខ្លួនដោយសារតែចាញ់ក្លិនទូរ៉េនគឺនៅពេលដែលធំក្លិនវាធីងធងម៉េចទេបានទៅជាខ្ញុំហ្នឹងគឺត្រូវត្រឡប់ទៅវិញសូមបងប្អូនយល់នៅក្នុងផ្លូវល្អផងក្រៅពីមានការបង្ហោះសាររួចមកឆនសវណ្ណរាជក៏សម្រេចចិត្តលុបសារនេះចោលវិញហើយក៏ចេញការឡាយ ធ្វើការបកស្រាយការលប់នេះដោយសារតែក្រុមអយមានការយល់ច្រឡំបន្តាំទៀតនៅលើលោកលោកដោយសាគន្លងទៅគឺលោកនឹងតែងតែប្រព្រឹត្តពាក្យនេះហើយຕົកថាជាថ្ងៃដែលมันល្អសម្រាប់លោកទៅចោះតារាចម្រៀងសម្បូររោមត្រង់លោកនេះបានបញ្ជាក់ថាការរីគុណចំពោះការសម្រេចចិត្តរបស់លោកទៅលើបពេជជនទុំសវ័ត លោកມັນធ្វើការបកស្រាយអ្វីនោះទេព្រោះវាជារឿងហើយលោកក៏ជាមនុស្សសាធរណាស់មហាជុនមានសិទ្ធិគុណតែលោកនឹងមិនធ្វើការនិយាយព ਿਆ ប៉ុនជាមួយនឹងការសម្ដែងចិត្តនោះទេលោកថារឿងដែលលោកធ្វើការបកស្រាយនោះគឺព ਿਆ ប៉ុនជាមួយនឹងការបងហោះរបស់លោកគឺมันបានថាឲ្យបងប្អូនអ្នកគ្រប់តនោះទេ ដោយសារតែលោកនឹងចង់បិជាប្រាប់ទៅកាន់មេរបស់ខ្លួនស្រីអូនថាគឺខ្លួននឹងរត់ចោលដោយសារតែចាញ់នឹងក្លនទូរេនតែប៉ុណ្ណោះដូចចំណព័រមីនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូម subscribe នឹង Like